Hello hello អឺមកមើល account នេះមួយនេះនេះហើយ account នេះតម្លៃ30ចរចាហើយយើងមកមើលជាមួយនឹងដាវដាវបើវាមានចំនួនប៉ុណ្ណឹងដូចបងប្អូនមើលវាអត់មាន TTK មួយខាងនោះវាមានហើយជាមួយនឹងនេះនេះនេះមើលឲ្យច្បាស់នេះ Haki អានេះអាហ្នឹង Blazing Road Blazing Road ស្គាល់ហើយទៅយ៉ា Blazing ហ្នឹងកាត់គេកុំឲ្យឡើងឈាមនិយាយវាល្អក្នុងការ PVP ដែរព្រោះយើងមកតទៀតសូកតាអញ្ចឹងទៅហើយមើលទៅបាទ fruit ដូចក្នុងរូបគេអូននេះមើលទៅតម្លៃ30 30 30ចចាចុះឲ្យបានតិចតួចមើល account នេះបាទមើលរបស់បើ account មើល skin នេះ skin វាមិនសូវមាន account នេះតែគាត់ល្អថងភើបដូច account 30តម្លៃ30ដូចគ្នាបងបងខាងមុនអញ្ចឹងមើល account មាន skin Yeti ណាប់ចិត្តយ៉ា skin Green Line នេះមួយ Yeti គេហៅហ្នឹងដូចអត់មានទេ Mr Skin ណាប់ Counter Skin ហើយបេះដូង4ស្កា2ហើយយើងមកមើល perm សរុបរបស់វា perm សរុបរបស់វាយើងមកមើលអស់នេះនេះ perm សរុបវា10 14អា15ហើយដៃដៃមានចំនួន11ពេញហ្មងដៃអីក៏មានដែរបើចេះ V4 V4 មានចំនួន5មាន V4 Draco បងប្អូនណែ V4 Draco រួចហើយនេះនៅមាននេះទៀតហើយបងមកមើលកែមផាងអស់នេះអាចច្រឡំកែមផាមានទាំងអស់ណាប់ចិត្តកែមផាមានទាំងអស់ណាកែមផាមើលមកមើលជាមួយនឹងយើងមានជាមួយនឹង V4 Rabbit V4 Shark V4 Go V4 Cyborg និង V4 Draco ចំនួន5ហ្នឹងឯងអត់មាន Human ជាមួយនឹង Angel និយាយមែនអត់មាន Human Angel ពីរហ្នឹងអូនហើយ account នេះស្អាតណាប់ចិត្តអឺតម្លៃ30ចុះឲ្យបានតិចតួចនេះយើងហើយតិចទៅគឺអត់ខកម្ដងទៀតឥឡូវយើងមកមើលជាមួយនឹង perm ជាក់លាក់ថាវាមានអីអា account នេះ perm ច្រើនផុតគឺ Mythical ឥឡូវយើងមើលតាំងពីដើមមកដំបូង Rocket អត់មានទេ Break មាន Light អឺ I មាន Light ក៏មាន Magma មាន Buddha អត់មានទេ Sound មាន Portal មានយ៉ា Gravity Mammoth យ៉ាដូចចេះ Gas Spirit Tiger Yeti ហើយជាមួយនឹង Kitsune ជាងក្រោយ Dragon បាទមើល account ប៉ុណ្ណេះទៅស្ដាប់ចិត្តល្អដែរស្អាតដែរក្មេងតូចហើយមើល accessory ហើយណាមើលទៅមើល accessory ម្ដងទៀតមើល accessory នេះណាយ៉ាហើយលុយប៉ុណ្ណេះលុយ500 500 500លានជាមួយនឹង fragment 3សែន327,000 fragment ខោននេះខោនខ្មែរនេះយើងបងសំកាត់ចូលបានហើយលឿនលឿនយ៉ាត់គេយកអស់ទៀតណាប់ចិត្តបាយបាយ។